ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាស្អាតហើយចិត្តល្អទៀតថកាយហាងពេជ្រនិងស្វាមីបានយកថវិកាផ្ទាល់ខ្លួនជួយកុមារកំព្រានៅសៀមរាបនៅទឹកប្រាក់រហូតដល់ទៅចា ចាស់នាថ្ងៃទី26ខែសីហាឆ្នាំ2020នេះគេប្រទះឃើញលោកស្រីត្រីដាណានិងស្វាមីនាំយកថវិកាផ្ទាល់ខ្លួនចំនួន10,000ដុល្លារសហរដ្ឋអាមេរិកទៅប្រគល់ជូនកុមារកំព្រាដែលស្ថិតនៅភូមិអញ្ចាញសង្កាត់នគរធំក្រុងសៀមរាបខេត្តសៀមរាបក្នុងនោះលោកជំទាវហ៊ុនសែនដែលត្រូវជាប្អូនស្រីរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់ប្រាប់បន្ថែមថា ទាំងនាមកូនស្រីនឹមវណ្ណៈប្រធានអង្គការសប្បុរសធម៌កម្ពុជាកុលបុត្រសូមថ្លែងអំណរគុណដល់ក្មួយស្រីដាណាត្រីបានជួយថវិកា10,000ដុល្លារដល់កុមារកំព្រាដែលស្ថិតនៅភូមិអញ្ចាញសង្កាត់នគរធំក្រុងសៀមរាបខេត្តសៀមរាបសូមជូនពរដល់ក្មួយស្រីដាណាត្រីព្រមទាំងក្រុមគ្រួសារសូមឲ្យមានសុខភាពល្អសម្រស់កាន់តែស្រស់ស្អាត ទទួលបានការស្រឡាញ់យកចិត្តទុកដាក់ពីមនុស្សជុំវិញខ្លួននិងសូមមានសេចក្តីសុខពេញមួយជីវិតចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត ចាសសូមអរគុណសូមជម្រាបលា